ភូមិសាស្ត្រទៀតតកតងនឹងមេរៀនពភាកយើងដដែលតែថ្ងៃនេះលោកគ្រូលើកយកអឺចំណោទមួយមកធ្វើនៅក្នុងទំព័រទី78បាទហើយកូនកូនប្រកាសជាចេះរកភាគរយណាបាទរកភាគរយធ្វើម៉េចបានយើងរកភាគរយបានគឺយើងត្រូវមានពភាកហើយយើងយកពភាកហ្នឹងគុណនឹង100យើងចេញជាភាគរយហើយបាទអញ្ចឹងដើម្បីរកភាគរយស្មើនឹងពភាកគុណនឹង100ឬក៏ទសភាគគុណនឹង100បាទឥឡូវយើងមកធ្វើចំណោទនេះបាទចំណោទយើងមកអានទាំងអស់គ្នាមើលគេថាអឺនៅក្នុងគ្រួសារមួយមានមនុស្ស8នាក់បាទក្នុងនោះមានស្រី6នាក់បាទអញ្ចឹងយើងមកអានបន្តតើស្រីមានប្រមាណភាគរយតើប្រុសមានប្រមាណភាគរយអញ្ចឹងគេចង់ដឹងថាប្រុសប្រមាណភាគរយស្រីប្រមាណភាគរយអញ្ចឹងបើយើងអត់មានពភាកអញ្ចឹងយើងគួរធ្វើម៉េចអញ្ចឹងយើងត្រូវធ្វើលេខនេះឲ្យទៅជាពភាកហើយជាទូទៅដើម្បីរកភាគរយនីមួយៗអូនត្រូវដឹងថាមនុស្សប្រុសមានប្រមាណអ្នកបាទហើយមនុស្សស្រីមានប្រមាណអ្នកឥឡូវយើងគិតមើលអញ្ចឹងគេឲ្យចំនួនសរុបហើយអញ្ចឹងយើងមិនបាច់រកចំនួនសរុបសរុបទេចំនួនសរុបដាក់ទៅជាភាគបែងតោះណាចំនួនសរុបដាក់ទៅភាគបែងហើយមនុស្សប្រុសយើងត្រូវដឹងថាប្រុសប៉ុន្មានអ្នកដាក់ទៅភាគយកស្រីប៉ុន្មានអ្នកដាក់ទៅភាគយកតែប៉ុណ្្នឹងឯងហ្នឹងឯងអញ្ចឹងអឺយើងរកមនុស្សស្រីមុនបាទអញ្ចឹងចំនួនសរុបយើងមានហើយបាទអញ្ចឹងយើងរកភាគរយនៃមនុស្សស្រីរកភាគរយមនុស្សស្រីអញ្ចឹងណាបាទបាទភាគរយមនុស្សស្រីអញ្ចឹងយើងមានចំនួនមនុស្សសរុបហើយយើងអត់បាច់រកមនុស្សសរុបអីទៀតទេអញ្ចឹងយើងដាក់មនុស្សសរុបហ្នឹងជាភាគបែងហើយស្រីមាន6នាក់អញ្ចឹងបានន័យថា6នៃ8អញ្ចឹងស្មើប៉ុន្មានភាគរយបាទអញ្ចឹងស្មើប៉ុន្មានភាគរយអញ្ចឹងកន្លែងនេះបាទយើងចេញជាភាគរយណាអញ្ចឹងលោកគ្រូមកធ្វើប្រមាណវិធីកន្លែងនេះអញ្ចឹងយើងស្មើនឹងបាទស្មើនឹង8នេះបាទហើយយើងជាភាគបែងហ្នឹងហើយអញ្ចឹងយើងសរសេរ6ភាគ8គុណនឹង100ណោះបាទគុណនឹង100វាស្មើនឹងអឺប្រមាណបាទយើងគុណមកបាន600 600លើ8អញ្ចឹងយើងយក600នេះចែកនឹង8តែម្ដងយើងឃើញបាទហ្នឹងហើយអញ្ចឹងលោកគ្រូចែកជាជួរឈរតែម្ដងស្មើ600ចែក8ស្មើប៉ុន្មានណោះអូខេឥឡូវលោកគ្រូអញ្ចឹងយើងកាត់យក2ខ្ទង់អញ្ចឹងកាត់យក2ខ្ទង់យើងឲ្យប្រមាណបាទអញ្ចឹងបើ5ដង46ដង48អញ្ចឹង6 7ដង56 7 8ដង56អឺ8ដង64អញ្ចឹង64ទៅអញ្ចឹងយើងឲ្យ7ណោះបាទ7 8ដង56បាទ56អញ្ចឹងយើងដកមកកន្លែងនេះដកកើតយើងខ្ចីកន្លែងនេះសល់5កន្លែងនេះបាន10អញ្ចឹង10ដក6នៅសល់4កន្លែងនេះ0អញ្ចឹងទម្លាក់0 40បានប៉ុន្មាន5ណោះបាទអញ្ចឹង5 8ដង40យើងដកមក0 0អញ្ចឹងយើងបាន75អញ្ចឹងបានន័យថាគឺ75%គឺសិស្សសំទោសមនុស្សស្រីបាទអញ្ចឹងយើងអត់ពិបាកអរកភាគរយសិស្សបាទរកភាគរយបាទរកភាគបាទរយបាទសំទោសមនុស្សបាទមនុស្សមិនសិស្សទេបាទអូខេរកភាគរយមនុស្សប្រុសបាទបាទអញ្ចឹងអឺយើងត្រូវដឹងថាមនុស្សប្រុសមានប៉ុន្មានអ្នកបាទអញ្ចឹងយើងគិតត្រួសត្រាសក៏ដឹងដែរបាទបើសិនជាសរុប8នាក់អញ្ចឹងស្អីអឺ6ហើយអញ្ចឹងមានមនុស្សប្រុស2នាក់ណោះអញ្ចឹងយើងសរសេរយកតែម្ដងមកស្មើនឹង2 អឺបាទភាគ8យើងយើងត្រូវដាក់ចំនួនសរុបជាភាគបែងហ្នឹងយើងចេញជាភាគអញ្ចឹងស្មើប៉ុន្មានភាគរយអញ្ចឹងយើងស្មើនឹង8បាទដែលដាក់ជាភាគបែងហើយហ្នឹងហើយ2ភាគ8គុណនឹងប៉ុន្មានគុណនឹង100ណោះបាទគុណនឹង100យើងស្មើនឹងអឺ200បាទយើងគុណឲ្យលឿនលឿននោះ200លើ8បាទហើយយើងយកចែកមកចែកឃើញប៉ុន្មានយើងឃើញប៉ុណ្ណឹងហើយចំនួនភាគរយអញ្ចឹង200នេះចែកនឹង8ណាOK យើងកាត់យក2ខ្ទង់ឲ្យប៉ុន្មានឲ្យ2ដងណោះបាទ2ដង16លឿនលឿនមកអញ្ចឹងកន្លែងនេះខ្ចីមកសល់1កន្លែងនេះបាន10 10 10 6នៅសល់4ណោះOK អញ្ចឹងកន្លែងនេះដកមក0បាទ1ដក1តម្លាក់0បាន40ឲ្យ5អញ្ចឹងអឺកន្លែងនេះបាន40ណោះOK 40អញ្ចឹងយើងដកមក0 0បាទអញ្ចឹងកន្លែងនេះឃើញប្រុសមាន25ភាគរយអញ្ចឹងនៅសល់ក្រោមនេះអូនឆ្លើយខ្លួនឯងអញ្ចឹងយើងក៏ឆ្លើយពីរដែរយើងឆ្លើយថាមកយើងឆ្លើយថាអឺភាគរយមនុស្សស្រីគឺស្មើនឹង70ភាគរយណាអឆ្លើយទី2ភាគរយនៃមនុស្សប្រុសគឺ25ភាគរយអញ្ចឹងជាសរុបមកបើសិនជាគេណាគេប្រាប់ចំណោទក្រោយអីបើសិនជាគេប្រាប់ថាមនុស្សស្រីមានអឺ6នាក់មនុស្សប្រុសមាន2នាក់អញ្ចឹងយើងត្រូវរកចំនួនសរុបតែនេះគេប្រាប់ចំនួនសរុបតែគេអត់ប្រាប់មនុស្សប្រុសទេអញ្ចឹងអូនត្រូវធ្វើម៉េចរកចំនួនសរុបដាក់ភាគបែងបាទហើយភាគយកយើងដាក់ចំនួននីមួយនីមួយតាមដែលគេប្រាប់ប្រុសឬក៏ស្រីបាទចំនួននេះចំនួននោះគោឬក្របីអីចឹងទៅយើងដាក់ចំនួនគោក្របីដាក់ភាគយកឯចំនួនសរុបជាភាគបែងហើយយើងគុណនឹង100ចេញ100ហើយហើយបើសិនជាយើងរកដឺក្រេគុណនឹង360តោះនេះហ្នឹងហើយអញ្ចឹងលោកគ្រូអរគុណច្រើនសម្រាប់ការដោះស្រាយចំណោទងាយងាយនេះបាទអរគុណ។